អ្នកភូមិគេចាប់ដើមទិញកូនយកពីខ្ញុំទៅគេចិញ្ចឹមថាល្អទៅខ្ញុំចេះថែមមេទៀតដល់ពេលយើងចិញ្ចឹមចេះទៅយើងមានលុយប្រាក់ចំណូលបន្ថែមឲ្យកូនរៀនផងជម្រាបសួរនាងខ្ញុំឈ្មោះដឹមឡាយនៅភូមិស្ពានក្រងស្រុកស្ទោងខេត្តកំពង់ធំនាងខ្ញុំចំមន់មេយកពងភ្ញាស់យកកូនលក់ចាប់ផ្ដើមចំពី2018ខ្ញុំចំមេទៅ10ទេទូភ្ញាស់ខ្ញុំ100គ្រាប់19ខ្ញុំដាក់មេមន់ឡើងដល់60ខ្ញុំទិញទូភ្ញាស់250អ្នកភូមិគេចាប់ផ្ដើមទិញកូនយកពីខ្ញុំទៅគេចិញ្ចឹមថាល្អទៅខ្ញុំចេះថែមមេទៀតបានរហូតដល់200តុងពីឆ្នាំ2020ប្រភេទមន់ស្រែមេសពៅលឿយស្គួយខ្ញុំចិញ្ចឹមហ្នឹងមុន2020ខ្ញុំមានបានគម្រោងគោដេចឲ្យខ្ញុំចិញ្ចឹមបន្ថែមមុខរបរបន្ថែមមេមន់ទៀតហើយនឹងថែមទូអា1000គ្រាប់ខ្ញុំដូរកម្មវិធីវិញមកដាក់យក spam វិញណាគ្រូបានគម្រោងខាង Heifer គាត់មកបរៀនបណ្ដុះបណ្ដាលពីរបៀបដាក់ spam របៀបមើលចុច spam នោះហើយរបៀបធ្វើវ៉ាក់សាំងគាត់មកបរៀនខ្ញុំរយៈពេល3ខែមួយខែបរៀន3ថ្ងៃទៅមួយអាទិត្យគាត់បរៀនខ្ញុំបរៀនរបៀបធ្វើវ៉ាក់សាំងកូនកាលមុនខ្ញុំរៀនចំណុចខ្វះខាតច្រើនដល់បានគាត់មកបរៀនទៅខ្ញុំយល់ដឹងច្រើនបានគម្រោងគាត់ហើយគាត់បានជួយជាទុនឲ្យខ្ញុំបរិចមន់បន្ថែមហើយរហូតដាក់បានដល់600ហ្នឹងការផ្គត់ផ្គង់ឥឡូវដូចជាទឿនអតិជនគ្រាន់តែប៉ុន្តែវារឿងយឺតយ៉ាវត្រឹម10ថ្ងៃ20ថ្ងៃអីដែរគេអាចត្រឹមចាំបានវាថាគេយកទៅចិញ្ចឹមទៅគេថាកូនមិនយើងចិញ្ចឹមទៅ100ក្បាលហើយវាងាប់ត្រឹម3 4ហើយទៅឥឡូវអាចកំងឆ្លងខែទៀតបានដល់ខេត្តកញ្ចេះគេកំង500ហើយនៅខេត្តកំពង់ចាមគេកំង500ដល់ពេលយើងចិញ្ចឹមទៅយើងមានលុយប្រាក់ចំណូលបន្ថែមឲ្យកូនរៀនផងថ្លែងអំណរគុណដល់ការិយាល័យកសិកម្មនិងអង្គការដៃគូដែលសហការជួយផ្ដល់ជាទុនឲ្យនាងខ្ញុំចិញ្ចឹមមន់បរិបថែមហើយខ្ញុំស្នើសុំឲ្យជួយផ្ដល់ជាប្រាក់ការទៀបឲ្យខ្ញុំបរិចមន់បន្ថែមហើយនឹងជួយអ្នកភូមិឲ្យគាត់មានទុនចិញ្ចឹមដូចខ្ញុំដែរ។